តែនោះចាមិនបាច់ព្រួយបារម្ភទេពីព្រោះថានៅទីនេះក៏មានមហាវិទ្យាល័យពាណិជ្ជសាស្ត្រនៅក្នុងទីរួមខេត្តស្វាយរៀងនេះផងដែរចាហើយបងប្អូនពុកម៉ែអាចទៅទស្សនាជាមួយនឹងខ្ញុំនៅទិដ្ឋភាពផ្សេងៗនៅក្នុងខេត្តស្វាយរៀងនេះជាបន្តទៀតចង់ដឹងមើលនេះចំពោះការធ្វើដំណើររបស់ពួកយើងនៅក្នុងទីក្រុងសាយនិសាយ